អេតកតាចេតសិកនេះគឺជាធម្មជាតិដែលស្ងប់បាទហើយជាធម្មជាតិញ៉ាំងសម្បយុត្តធម៌ទាំងឡាយនឹងឯងឲ្យកាន់នៅអារម្មណ៍តែមួយបាទគឺដែលស្ងប់នឹងមកពីវាមិនរវើរវាយទៅអារម្មណ៍ដទៃមិនក្លែងក្លងទៅអារម្មណ៍ដទៃវាតាំងនៅក្នុងអារម្មណ៍តែមួយបាទតែមួយធម្មជាតិនឹងគឺជាធម្មជាតិស្ងប់ដូច្នេះបានជាក្នុងលក្ខណៈតិចតកៈរបស់ចេតសិកនឹងឯងព្រះអង្គលោកទ្រង់សំដែងទុកមកថាអវិខេបលក្ខណៈលក្ខណាបាទគឺបានសេចក្តីថាមានការមិនរវើរវាយជាលក្ខណៈមិនក្លែងក្លងជាលក្ខណៈបាទបានអីបានសេចក្តីថាហេតុអីបានជាមិនរវើរវាយមកពីស្ងប់នឹងឯងបាទដូច្នេះបានជាឯកកតាចេតសិកនឹងឯងគឺមានកិច្ចដើម្បីបង្រួបបង្រួមនៅសម្បយុត្តធម៌ទាំងឡាយនឹងឯងឲ្យរួមហើយកាន់នៅអារម្មណ៍តែមួយបាទអញ្ចឹងបានជាព្រះអង្គលើកសម្ដែងមកថាសហជាតានឹងសម្បិនដេនរសាគឺប្រមូលនៅសម្បយុត្តធម៌សហជាតធម៌នឹងឯងឲ្យរួមគ្នាទៅនៅក្នុងអារម្មណ៍តែមួយបាទហើយអាការៈប្រកបរបស់ឯកកតានោះព្រះអង្គលោកទ្រង់សម្ដែងថាឧបសមៈបច្ចុប្បឋានាគឺចូលទៅស្ងប់ទេណាដោយសារមិនរវើរវាយមិនរាយមាយមិនក្លែងក្លងនឹងឯងគឺចិត្តនឹងឯងស្ងប់ធម្មជាតិនឹងឯងស្ងប់ព្រមទាំងសម្បយុត្តធម៌ទាំងអស់បាទស្ងប់អញ្ចឹងបានសេចក្តីថាដែលព្រះអង្គលោកលើកលក្ខណាតិចតកៈរបស់ឯកកតាចេតសិកនឹងវាត្រូវជាមួយនឹងសមាធិបាទពាក្យសមាធិហើយនឹងឯកកតានឹងលោកប្រើដូចគ្នាបាទជាសមាធិចិត្តបាទជាឯកកតាចិត្តបាទហើយកាលណាយើងឮសូសមាធិក៏យើងត្រូវឲ្យដឹងថានឹងគឺជាឯកកតាហើយព្រះអង្គលើកសម្ដែងពីរឿងឯកកតាដូចជានៅក្នុងខណៈណាមួយនោះខណៈនឹងគឺជាខណៈសមាធិដូច្នេះខ្ញុំចង់បញ្ជាក់ពីរឿងសមាធិហ្នឹងក៏ដូចជាការដែលយើងយល់អំពីឯកកតាបាទចេតសិកដែរបាទសមាធិដែលព្រះអង្គលើកទ្រង់សម្ដែងយើងធ្លាប់ដឹងមកថាមាន3មែនទេណាមាន3គឺខនិកសមាធិបាទគឺមានសេចក្តីតាំងចិត្តនឹងឯងតាំងមមក្នុងខណៈបាទនៃចិត្តឬឧបចារសមាធិហ្នឹងក៏យើងធ្លាប់ឮដែរបាទគឺចិត្តនឹងឯងដែលវាចិត្តចូលទៅចិត្តនឹងស្ងប់ហើយវាមិនតាន់ដល់ស្ងប់ទេវា
ក៏ប៉ុន្តែវាគៀកនឹងស្ងប់ហើយបាទឈាននឹងវាមិនតាន់កើតទេក៏ប៉ុន្តែវាគៀកនឹងឈាននឹងឯងកើតឡើងហើយនឹងគឺហៅថាឧបចារៈសមាធិហើយនឹងអបនាសមាធិអបនាសមាធិគឺចិត្តនឹងស្ងប់មែនទេណាប្រកបហើយជាចិត្តឈានហើយបាទអញ្ចឹងបានជាព្រះអង្គលោកបែងចែកជាខនិកសមាធិជាឧបចារៈសមាធិជាអបនាសមាធិដល់តែយើងឮអញ្ចឹងទៅយើងដឹងអញ្ចឹងទៅយើងមិនប្រកាន់ព្រះអង្គលោកសំដែងនឹងដើម្បីកុំប្រកាន់ថាទេដើម្បីឲ្យចិត្តស្ងប់តលទៅបានឈានសិនតលធ្វើឈានសិនធ្វើសមាធិសិនបាទមិនមែនជាទូទៅអញ្ចឹងទេណាយើងរៀនសិក្សាព្រះធម៌ពុទ្ធសាសនាឲ្យដឹងសពបាទកុំឲ្យប្រកាន់យកកន្លែងណាមួយហើយដៅយកមួយនឹងអឺតែមើងម៉ាត់តែមួយហ្នឹងមិនបានទេបាទទីព្រោះលោកសំដែងច្រើនណាស់ច្រើនប្រការណាស់ដូចជាព្រះអង្គលោកសំដែងនៅក្នុងអង្គុត្តរនិកាយចតុត្ថនិបាតអញ្ចឹងបាទលោកសំដែងក្នុងបឋមសមាធិសោតបាទលោកសំដែងគឺលោកសំដែងបញ្ជាក់អំពីបុគ្គល4ពួកបាទនឹងលើកយកមកនឹងចង់ជំរាបដល់ប្រគុណម្ចាស់ហើយនឹងលោកតាលោកយាយនឹងឲ្យពិចារណាមើលចុះបាទបងលោកសំដែងបុគ្គល4ពួកទៅថាបុគ្គលពួកខ្លះនៅក្នុងលោកនេះប្រកបចិត្តនឹងឯងមានសេចក្តីស្ងប់នៅខាងក្នុងក៏ប៉ុន្តែមិនបានចម្រើននៅអធិបញ្ញានឹងធម្មវិបស្សនាទេអធិបញ្ញាធម្មវិបស្សនានឹងសំដៅយកវិបស្សនាឯងបាទសំដៅយកវិបស្សនាគឺបញ្ញាដែលកើតជាមួយនឹងវិបស្សនាក្នុងខណៈដែលវិបស្សនាកើតឡើងឬក៏ទួយវិបស្សនានឹងឯងគឺជាធម្មវិបស្សនាហ្នឹងបាទនឹងពាក្យហ្នឹងគឺជាវិបស្សនាបាទនឹងបុគ្គលក្នុងលោកខ្លះអញ្ចឹងទីណាមានតែសមាធិចិត្តស្ងប់នៅខាងក្នុងក៏ប៉ុន្តែអត់មានវិបស្សនាទេនឹងមកពួកអញ្ចឹងតើបាទនឹងមកពួកអញ្ចឹងនៅក្នុងលោកតែងតែមានអញ្ចឹងហើយខ្ញុំពួកខ្លះនៅក្នុងលោកនេះក៏អត់មានទេអត់មានចិត្តស្ងប់សមាធិនៅខាងក្នុងទេសមាធិចិត្តនៅខាងក្នុងទេអត់មានទេក៏ប៉ុន្តែប្រកបទៅដោយអធិបញ្ញាធម្មវិបស្សនាគឺប្រកបទៅដោយវិបស្សនានឹងក៏មានដែរបាទហើយមានពួកខ្លះបាទមានពួកខ្លះសមាធិចិត្តស្ងប់តាំងមមនៅខាងក្នុងក៏អត់មានវិបស្សនាក៏អត់មានអត់មានដល់ទាំងអស់អត់មានទាំងពីរបាទនឹងមកពួកអញ្ចឹងទៅបាទហើយមកពួកខ្លះទៀតបាទនៅក្នុងលោកនឹងក៏មានដែរមានបុគ្គលខ្លះលោកប្រកបទៅដោយសមាធិចិត្តបាទមានចិត្តតាំងមមនៅខាងក្នុងផងហើយលោកក៏ប្រកបទៅដោយអធិបញ្ញាធម្មវិបស្សនាផងបាទមានទាំងចិត្តស្ងប់ផងហើយមានទាំងវិបស្សនានឹងផងបាទអញ្ចឹងដល់ព្រះអង្គលោកសំដែងអញ្ចឹងយើងមិនអាចប្រកាន់ដោយចំណិចណាមួយថាត្រូវតែបដិបត្តិយ៉ាងនេះត្រូវតែបដិបត្តិយ៉ាងនោះអត់ទេបាទគឺតាមអធ្យាស្រ័យនៃបុគ្គលសន្សំបុគ្គលខ្លះក៏មុននឹងលោកវិបស្សនានឹងញាណកើតឡើងលោកមានចិត្តស្ងប់បាទលោកមានចិត្តស្ងប់ចម្រើនចិត្តស្ងប់ទៅក៏វិបស្សនា
ញាណនឹងឯងកើតឡើងអាស្រ័យដោយឧបនិស្ស័យនៃការសន្សំរបស់លោកបាទបាទលោកខ្លះក៏អត់ទេមានបច្ចាំមានអត់បច្ចាំមានចិត្តស្ងប់ដែលជាអបនាសមាធិទេគឺវិបស្សនានឹងឯងកើតឡើងតែម្ដងដោយពិចារណាចំជាមួយនឹងសភាវៈដែលកំពុងប្រកាសនឹងតែម្ដងបាទដូចជាជាបដិបទាក្នុងពុទ្ធសាសនាដូចគ្នាបាទនឹងដល់តែយើងដឹងអញ្ចឹងទៅយើងមិនមានក្តៅក្រហាយមិនមានចង្អៀតចង្អល់ទៅលើរឿងរ៉ាវអ្វីនៅក្នុងលោកទេវាមានផ្សេងផ្សេងគ្នាអញ្ចឹងហើយខ្ញុំបញ្ជាក់ទៀតដែរខ្ញុំបញ្ជាក់ទៀតថាខ្លាចតែថាវាមិនពិតខ្លាចថាវាមិនប្រកបបាទដែលពាក្យសមាធិនេះវាមិនសំដៅទៅលើតម្កល់ចិត្តមុំនឹងសំដៅទៅលើឈានទៅមុខទេបាទសូម្បីតែវិបស្សនានឹងក៏សូម្បីតែវិបស្សនានឹងក៏ហៅថាសមាធិដែរបាទដូចជាព្រះអង្គលោកទ្រង់សំដែងនៅអង្គុត្តរនិកាយដែរចតថានិបាតនៅក្នុងសោតមួយនឹងបាទក្នុងសោតនឹងលោកសំដែងអំពីសមាធិនឹងដែរបាទលោកថាសមាធិមាន4នឹងលោកថាសមាធិមាន4ប្រការហើយសមាធិទី1នឹងគឺអញ្ចេះថាលោកថាបុគ្គលគួរអប់រំចម្រើនធ្វើឲ្យរឿយរឿយនៅសមាធិនោះហើយសមាធិទី1នឹងគឺបុគ្គលនឹងឯងចម្រើនធ្វើឲ្យរឿយរឿយដើម្បីឲ្យបានសេចក្តីសុខក្នុងបច្ចុប្បន្ននឹងសមាធិនឹងមួយគឺអ្នកដែលបានធ្វើចម្រើននៅចិត្តស្ងប់នឹងធ្វើឲ្យរឿយរឿយនឹងគឺមិនដើម្បីអីទេគឺដើម្បីត្រូវការនៅសេចក្តីសុខក្នុងបច្ចុប្បន្នបានលោកសំដែងតទៅទៀតថាចុះសមាធិដែលចម្រើនធ្វើឲ្យរឿយរឿយដើម្បីឲ្យបានសេចក្តីសុខនៅក្នុងបច្ចុប្បន្ននឹងដោយមកដេចបានលោកថាភិក្ខុនៅក្នុងសាសនានេះឯងគឺស្ងាត់ចាកកាមទាំងឡាយស្ងាត់ចាកអកុសលលោធោទាំងឡាយហើយបានដល់បឋមឈានទុតិយឈានឬក៏តតិយឈានឬក៏ចតុតឈានអញ្ចឹងតើបាទអញ្ចឹងសមាធិដែលព្រះអង្គលោកទ្រង់សំដែងនៅនឹងសំដៅទៅលើឈានតែម្ដងបាទគឺជាឈានដែលចិត្តគឺអបបនាសមាធិបាទពីព្រោះអីពីព្រោះអ្នកដែលបានប្រពំចម្រើនរឿយរឿយនឹងដើម្បីសេចក្តីសុខក្នុងបច្ចុប្បន្នបាទនៅពេលខណៈដែលឈានដែលចិត្តកើតឡើងគឺសុខបាទគឺសុខពីព្រោះអីមិនបានកាន់នៅអារម្មណ៍នៅក្នុងលោកនេះទេបាទមានសេចក្តីសុខបាទដោយមិនកាន់យកនៅអារម្មណ៍នឹងឯងសុខត្រង់កន្លែងហ្នឹងបាទនឹងមួយទៅទី2លោកថាបុគ្គលនឹងឯងចម្រើននៅសមាធិធ្វើឲ្យរឿយរឿយដើម្បីញាណទស្សនៈដើម្បីញាណទស្សនៈញាណទស្សនៈហ្នឹងគឺអត្ថកថាលោកវិជាអញ្ចឹងបាទលោកវិជាថាគឺអ្នកដែលចម្រើននៅសមាធិនឹងឯងបំណងប្រាថ្នាដើម្បីអភិញ្ញាដើម្បីភ្នែកទិព្វបាទភ្នែកទិព្វគឺលោកបរកម្មនៅអាលោកសញ្ញាឃើញណាសំកល់នៅពន្លឺហ្នឹងគឺសំកល់យ៉ាងម៉េចថាពន្លឺហ្នឹងពេលថ្ងៃហ្នឹងយ៉ាងណានៅពេលយប់ក៏អញ្ចឹងដែរ
ឬក៏នៅពេលយប់យ៉ាងណាពេលថ្ងៃអញ្ចឹងដែរបាទនឹងឲ្យលោកសំដៅយកអភិញ្ញាដែលជាភ្នែកទិព្វនឹងឯងបាទចក្ខុទិព្វនឹងឯងបាទនឹងអ្នកខ្លះនឹងឯងគេចម្រើនគេចម្រើនសមាធិនឹងដើម្បីញាណទស្សនៈនឹងឯងបាទនឹងទី2ហ្នឹងតើបាទហើយសមាធិមួយទៀតបាទព្រះអង្គលោកថាមានបុគ្គលខ្លះបាទចម្រើននៅសមាធិធ្វើឲ្យរឿយរឿយនឹងឯងដើម3ដើម3អីលោកថាដើម3សតិសម្បជញ្ញៈណ៎សតិសម្បជញ្ញៈនឹងឯងយើងធ្លាប់ឮហើយបាទជឿជាសភាវៈមយ៉ាងដែលរលឹកដឹងខ្លួនតាន់មានបញ្ញាដឹងព្រមនៅការដែលធ្វើការដែលដើរការដែលគិតអ្វីអ្វីដឹងថាជាប្រយោជន៍ដឹងថាកន្លែងនេះឯងមិនជាទីសប្បាយឬក៏ជាទីសប្បាយដឹងថាមានការកន្លែងនេះគឺជាទីដែលសម្រាប់ទៅមានប្រយោជន៍បាទដឹងតាន់ព្រមអញ្ចឹងហើយមានសេចក្តីវង្វេងបាទដូចជាការដែលប្រព្រឹត្តបដិបត្តិនៅសតិប្បដ្ឋានបដិបត្តិអញ្ចឹងឯងបាទនៅពេលដែលសភាវៈកំពុងប្រកាសមកបាទមានសតិសម្បជញ្ញៈដឹងតាន់នៅសភាវៈដែលកំពុងប្រកាសនឹងឯងជារូបធម៌និងជានាមធម៌ដែលមិនវង្វេងថារូបធម៌នោះនាមធម៌នោះជាសត្វជាបុគ្គលអញ្ចឹងទៅបាទវាតាន់អញ្ចឹងណាទាំងហើយជាឧបការៈញ៉ាំងឲ្យសតិប្បដ្ឋានកើតញ៉ាំងឲ្យវិបស្សនាកើតអញ្ចឹងហ่ะបាទដូចជាវេទនាដែលកំពុងប្រកាសដូចជាសញ្ញាដែលកំពុងប្រកាសឬក៏ដូចជាការត្រេះរិះដែលកំពុងប្រកាសយ៉ាងណានោះមានសតិតាន់នៅសភាវៈដែលកំពុងប្រកាសនោះបាទហើយមានសេចក្តីវង្វេងនៅក្នុងអារម្មណ៍នឹងទេបាទនឹងសមាធិហ្នឹងសមាធិហ្នឹងគឺជាសមាធិដែលបុគ្គលចម្រើនទៅប្រកបរឿយរឿយទៅដើម3បាទសតិសម្បជញ្ញៈហ្នឹងឯងបាទនឹងគឺខណិកសមាធិហើយបាទហ្នឹងហ่ะនឹងសមាធិដែរណាកុំឲ្យថាសមាធិចេះតែម៉ៅទៅសិទ្ធិឈានទាំងអស់គឺមិនមែនទេសមថៈទាំងអស់គឺមិនមែនទេបាទហើយមួយទៀតបាទមួយទៀតព្រះអង្គលើថាបុគ្គលខ្លះចម្រើននៅសមាធិធ្វើឲ្យរឿយរឿយរឿយទៅបាទដើម្បីការអស់ទៅនៃអសវៈបាទសមាធិនឹងគឺសំដៅយកវិបស្សនាហ្នឹងហ่ะសមាធិនឹងសំដៅយកវិបស្សនាពីព្រោះអីពីព្រោះដើម្បីនឹងអស់នៅអសវៈវាតើតែមានបញ្ញាបច្ច័កនៅឧបាទានខណ្ឌនឹងតាមសេចក្តីពិតថាឧបាទានខណ្ឌនឹងមិនទៀងជាទុក្ខជាអនត្តាមែនទេណាបើមិនឃើញតាមសេចក្តីពិតនៅឧបាទានខណ្ឌនឹងទេដែលជារូបក្តីជាវេទនាក្តីជាសញ្ញាក្តីជាសង្ខារក្តីជាវិញ្ញាណក្តីបើមិនឃើញនៅសភាវៈទាំងអស់នឹងដោយសេចក្តីមិនទៀងជាទុក្ខជាអនត្តាទេដូច្នេះក៏មិនអាចទៅអាចអស់នៅអសវៈបានដែរមែនទេណាពីព្រោះអីពីព្រោះវាអត់នឿយណាយបើសិនជាមិនឃើញរូបនឹងមិនទៀងបើសិនជាឃើញរូបនឹងឯងមិនជាទុក្ខទេបើសិនឃើញរូបនឹងឯងមិនជាអនត្តាទេដូច្នេះមិននឿយណាយទេណាមិននឿយណាយទេកាលណាមិននឿយណាយហើយដូច្នេះរាគៈអាចអស់បានទេអស់បានទេពីព្រោះរាគៈដែលអស់បានទៅអាស្រ័យដោយការអស់ទៅនៃសេចក្តីរីករាយ
ហើយការអស់ទៅនៃរីករាយក៏វាអាស្រ័យការអស់ទៅនៃរាគរាគៈដែរវាតលអស់នៅរាគៈហ្នឹងឯងបានវារួចផុតស្រស្រឡះចឹងឯងការអស់ទៅនៃអសវៈអាស្រ័យដោយការឃើញតាមដោយអំណាចនៃបញ្ញានៅក្នុងឧបាទានខណ្ឌហ្នឹងឯងមិនទៀងអញ្ចឹងសមាធិដែលព្រះអង្គលើសំដែងហ្នឹងគឺសំដៅយកវិបស្សនាតើបាននេះទេណាបាទនឹងវិបស្សនាតើនេះទេណាតើណាចឹងអស់ការសង្ស័យណាទេណាសមាធិនឹងមាន4អញ្ចឹងណាជួនកាលសមាធិនឹងសំដៅទៅលើឈានជួនកាលសមាធិនឹងសំដៅទៅលើអភិញ្ញាបាទជួនកាលសមាធិនឹងគឺជាខនិកសមាធិនៅក្នុងវិបស្សនាឬក៏នៅក្នុងសតិសម្បជញ្ញៈណាទេណាបាទអញ្ចឹងយើងបកមកគិតដែរក្នុងការបដិបត្តិសតិប្បដ្ឋានបដិបត្តិរបស់យើងតើការចម្រើនសតិប្បដ្ឋានបដិបត្តិជាសមាធិទេជាសមាធិទេបាទជាសមាធិណាទេណាតើការចម្រើនសតិប្បដ្ឋានបដិបត្តិជាសមាធិទេជាសមាធិទេបាទជាសមាធិណាទេណាបើមិនមានសមាធិទេមិនអាចទល់នឹងបរមត្តធម៌មួយប្រភេទទេមែនទេទេណាមិនទេមិនអាចតម្កល់មុំក្នុងអារម្មណ៍ដូចជាបរមត្តធម៌អត់បានទេបាទហ្នឹងការចម្រើនសតិប្បដ្ឋានគឺការចម្រើននៅសមាធិបាទសមាធិដើម្បីអីដើម្បីវិបស្សនាកើតដើម្បីអស់ទៅនៃអសវៈមិនមែនដើម្បីសេចក្តីសុខក្នុងបច្ចុប្បន្នដែលព្រះអង្គលោកទ្រង់ដៅថាជាការបាននៅសេចក្តីស្ងប់នៅក្នុងឈាននឹងទេបាទគឺដើម្បីអស់ទៅនៃអសវៈអញ្ចឹងការដែលបដិបត្តិនៅសតិប្បដ្ឋានបដិបត្តិនេះគឺជាការចម្រើនបាទចម្រើននៅសមាធិដើម្បីលះបង់នៅគេលែងជាលំដាប់តាមតទាំងកបហានណាទេណាបាទយើងឲ្យយល់អញ្ចឹងបាទអញ្ចឹងនៅក្នុងឯកកតាចិត្តសឹងដែលចិត្តស្ងប់ហ្នឹងគឺថាសូម្បីតែយើងចម្រើននៅសតិប្បដ្ឋានបដិបត្តិហ្នឹងគឺជាការចម្រើននៅឯកកតាចិត្តហើយមានចិត្តស្ងប់បាទមិនមែនហើយកាលណាមានចិត្តស្ងប់ហើយណាទៀតណាមិនមែនដូចថាយើងនិយាយថាដូចយើងថានិយាយថាទោសៈកើតកើតមកយើងគិតតែពីដឹងទៅហើយរួចគ្នាមែនទេបាទហ្នឹងយើងកាន់ថាទេបាទប៉ុន្តែក៏ប៉ុន្តែបើសិនជាឯកកតាចិត្តកើតខណៈដែលអារម្មណ៍ដែលជាទោសៈហ្នឹងជាទោសៈដែលកំពុងប្រកបហ្នឹងគឺឃើញទោសរបស់ទោសៈហ្នឹងដោយចិត្តប្រកបបាទយើងក៏ថាទេក៏មិនតែយើងមិនអាចឃើញទោសរបស់សភាវៈហ្នឹងទេដែលជាអកុសលហ្នឹងទេបាទឯសតិប្បដ្ឋានបដិបត្តិទោះជាមួយនឹងសភាវៈឃើញទោសរបស់សភាវៈដែលកំពុងប្រកបហ្នឹងណាទេណាមកពីឃើញទោសរបស់សភាវៈហ្នឹងឯងបានជាអាចនឿយណាយនៅក្នុងសភាវៈហ្នឹងបានបាទមិនមែនថាអូទោសៈកើតកើតទៅយើងឲ្យតែដឹងទៅបានហើយនឹងគាត់តែមកថាទេណាទេណាមិនតន់ឃើញសេចក្តីពិតរបស់សភាវៈដែលកំពុងប្រកបនឹងទេបាទនឹងណានឹងយើងអប់រំឲ្យច្បាស់លាស់ដោយបញ្ញាខ្លួនឯងបាទរឿងទាំងអស់នេះខ្ញុំប្រកាសអនាខ្ញុំបាទបញ្ជាក់ឲ្យបញ្ជាក់ទៀតបាទមិននៅលើថាទេណាទេណាហើយមិននៅលើគេប្រាប់ទេណាទេណាគឺនៅលើបញ្ញាអប់រំដោយខ្លួនឯងកាលណាឃើញដោយខ្លួនឯងគឺច្បាស់ដោយខ្លួនឯងនៅម្ដងបាទនឹងណាយើងឲ្យមានឆន្ទៈបដិញ្ញាក្នុងខ្លួនថាធម៌ទាំងអស់នឹងគឺដឹងដោយអំណាចនៃបញ្ញារបស់ខ្លួនឯងបាទមិននៅលើអ្នកដតីទេអ្នកដតីគាត់តែប្រាប់លំអានគាត់តែដាស់តឿននៅស្មារតីដើម្បី
ឲ្យយល់នៅក្នុងអាវ៉ាតរបស់ព្រះសម្មាសម្ពុទ្ធសំដែងឲ្យនឹងការបដិបត្តិឲ្យត្រូវក៏ប៉ុន្តែដែលការប្រជាក់នោះគឺឃើញដោយបញ្ញារបស់ផងខ្លួនដោយអំណាចនៃការបដិបត្តិចឹងទេណាចឹងបានជីវិតយើងរាល់ថ្ងៃនេះបាទគឺអប់រំដប់រំនៅសភាវៈដែលកំពុងប្រកាសនឹងឯងបាទមិនមែនដើម្បីទៅអប់រំដោយប្រភេទដោយប្រការឬក៏ដោយឋានៈឬក៏ដោយទេវលាទីកន្លែងឯណាណាទេគឺជាប្រកដីក្នុងជីវិតរាល់ថ្ងៃទីព្រោះអីទីព្រោះរាល់ថ្ងៃនេះយើងស្ដាប់មើលហ่ะនិយាយថាមនុស្សកើតឡើងឬក៏សត្វកើតឡើងឬក៏បុគ្គលទេវតាកើតឡើងដែលមនុស្សកើតឡើងដែលសត្វកើតឡើងដែលយើងនិយាយអញ្ចឹងឬក៏ទេវតាកើតឡើងតាមពិតគឺជាការកើតឡើងនេះឯងគឺជាការកើតឡើងនៅចិត្តការកើតឡើងនៅចេតសិកការកើតឡើងនៅរូបមែននេះទេណាបាទយើងស្ដាប់ធម៌ប្រពន្ធយើងយល់អញ្ចឹងបើសិនជាចិត្តបើសិនជាចេតសិកនឹងរូបនឹងមិនកើតឡើងទេអាចមានពាក្យពោលថាមនុស្សកើតបានទេអត់មានបាទហើយបើសិនជាចិត្តអត់កើតឡើងទេចេតសិកអត់កើតឡើងទេរូបអត់កើតឡើងទេយើងអាចពោលថាសត្វកើតឡើងទេវតាកើតឡើងបានទេអត់បាទអត់ហ្នឹងយើងសិក្សាព្រះសម្មាសិក្សានៅពុទ្ធិការបស់ព្រះសម្មាសម្ពុទ្ធទៅយើងឃើញនឹងយល់ទៅអញ្ចឹងដែលយើងឃើញលោកនេះលោកមនុស្សលោកសត្វលោកទេវតានេះដែលយើងឃើញរាល់ថ្ងៃអស់ហ្នឹងតាមពិតគឺជាការកើតឡើងហើយនឹងការតាំងនៅនឹងការរលត់ទៅនៃចិត្តចេតសិករូបទេតាមែននេះទេណាចឹងមានការសង្ស័យទេបាទអត់មានការសង្ស័យអីទៅលើរឿងធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់ត្រាស់ដឹងនិងទ្រង់សំដែងទេបាទឯអរិយបុគ្គលណាអរិយបុគ្គលដែលលោកឃើញនៅការត្រាស់ដឹងឃើញនៅធម៌ដែលព្រះសម្មាសម្ពុទ្ធដែលព្រះអង្គលោកទ្រង់ត្រាស់ដឹងនិងទ្រង់សំដែងមិនមែនឃើញដោយត្រឹមតែការយល់ការស្ដាប់នៅធម៌ទេសនាដែលព្រះអង្គទ្រង់សំដែងទេគឺលោកឃើញប្រចាក់ដោយការបដិបត្តិរបស់លោកទេណាដោយបញ្ញារបស់លោកឃើញពិតបានជាលោកនឹងឯងមិនមានសេចក្តីសង្ស័យអ្វីទៅក្នុងធម៌ដែលព្រះអង្គទ្រង់ត្រាស់ដឹងអញ្ចឹងបានជាព្រះសម្មាសម្ពុទ្ធថាអ្នកណាឃើញធម៌អ្នកនឹងឃើញតថាគតវិញនេះទេណាបាទអញ្ចឹងយើងត្រូវសិក្សាផងព្រមជាមួយនឹងបដិបត្តិផងបាទនឹងឯងក្នុងជីវិតរាល់ថ្ងៃនេះឯងស្ដាប់តាមនេះទេណាបាទអញ្ចឹងនៅក្នុងឯកកតាចេតសិកហ្នឹងយើងចម្លងរួចអស់ហើយទេណាយើងចម្លងចប់ហើយបាទហើយដែលឯកកតាចេតសិកហ្នឹងឯងដែលកើតឡើងអាស្រ័យដោយបច្ច័យមែននេះទេណាក៏ប៉ុន្តែបច្ច័យដែលចិត្តបំផុតនេះគឺសុខៈបតតថាណាគឺសេចក្តីសុខវេទវេទនានេះឯងបាទនឹងដែលកើតឡើងឯកកតាអញ្ចឹងបានជាខ្ញុំលើករឿងមួយដែលទៅជាបាទនាងនេះរឿងដែលធ្វើនៅទៀនវសកាសាដកនេះសាដកនេះសពុតវុទ្ធទឹកភ្លៀងនេះណានាងវិសាខាមិនធ្វើមែននេះទេណាលោកសំពោពីព្រះសម្មាសម្ពុទ្ធប្រមាណប្រការ8ប្រការនៅពេលនោះដោយសារនាងឃើញប្រយោជន៍ណានាងឃើញអានិសង្ខខ្លាំងណាមែននេះទេណាដែលព្រះសម្មាសម្ពុទ្ធមនាលនាងសាខានាងដែលសំពោទថាគតនេះ
ដោយមានឃើញប្រយោជន៍យ៉ាងម៉េចដែរនឹងឃើញចឹងហើយមានឃើញអានិសង្ឃយ៉ាងម៉េចដែរបានជាសុំពួកនឹងតថាគាត់ហើយសុំនឹងសុំដើម្បីអីថាសុំចាសុំថានាងនឹងសុំថ្វាយទៀនទៀនសម្ពុតមួយទឹកភ្លៀងនឹងអស់មួយជីវិតយ៉ាងតើបានហោចំពោះអីទៀតអាគុណតកផត់បាទអាហារចំពោះដែលវិខុដែលដែលលោកទឹកមកដល់ថ្មីថ្មីបាទនឹងនាងសុំថ្វាយផត់នឹងឯងអស់មួយជីវិតបាទហើយនឹងកិមិកៈផត់គឺអាហារដែលប្រគេនថ្វាយដល់ព្រះសង្ឃដែលលោកនឹងចេញដំណើរតែមែននេះទេណានឹងនាងសុំថ្វាយអស់មួយជីវិតហើយទៀតកិលានផត់បាទគឺផត់ប្រគេនដល់ភិក្ខុដែលលោកមានអាពាធនឹងអស់មួយជីវិតអញ្ចឹងតែនឹងអីទៀតកិលានុបថាកផតចំពោះភិក្ខុដែលថែភិក្ខុដែលមានជំងឺនោះបាទនឹងលោកនាងនឹងសុំថ្វាយទៀននឹងឯងផតនឹងឯងអស់មួយជីវិតនឹងកិលានភេសភេសជ្ជៈថ្នាំដង្កូវប្រគេនដល់ភិក្ខុដែលមានជំងឺនឹងឯងបាទអស់មួយជីវិតហើយនឹងស្អីទៀតយ៉ាគូបបបាទនឹងអស់មួយជីវិតហើយនឹងសម្ពុតមូតទឹករបស់ភិក្ខុនៃជាគរុប8នឹងថ្វាយទៀនហ្នឹងហើយព្រះអង្គលោកដឹងមិនមែនជាលោកមិនដឹងទេសួរថានេះនាងអញឃើញប្រយោជន៍មិនបាទដូចជាសម្ពុតសាដកអីចំណន់នឹងមិនដូចភិក្ខុយើងឥឡូវសបុយណាចំណន់នោះអត្តខាត់ឬសម្ពុតណាបាទលោកងូតទឹកភ្លៀងលោកជំរះកាយដោយអត់មានសម្ពុតផ្លាស់ងូតទឹកទេបាទដល់នេះនឹងឃើញចឹងនឹងឃើញថាការដែលព្រះអង្គយ៉ាងនឹងវាមិនមែនសំបើនឹងការមើលវាគឺជារឿងមួយដែលជារឿងលាមកបាទជារឿងមិនល្អមិនសមរម្យដូច្នេះនាងបានថ្វាយសពុសាដកនឹងអស់មួយជីវិតចឹងណាបាទហើយដូចជាអាគន្តកផតចឹងនាងសុំថ្វាយនឹងមកពីអីថាទីខុដែលមកដល់ថ្មីថ្មីបើសិនជាយើងមិនបានថ្វាយនៅអាហារដល់លោកទេលោកមានតាន់ដឹងតើអូផ្លូវនេះទៅផ្លូវនេះផ្លូវដំរីផ្លូវនេះផ្លូវឆ្កែកើតលោកមានដឹងណាលោកទៅមកដឹងថ្មីម្ល៉េះតើរៀបចំត្រាំដល់ផ្លូវមិនតាន់នឹងស្កល់ផ្លូវគ្រប់សពផងបិណ្ឌបាតនឹងធ្វើមិននឹងបានចង្ហាន់មកឆានបានរួមត្រូវអត់មិនត្រូវឈឺអញ្ចឹងទេណាអញ្ចឹងបានថាអគុណតកវិខុដែលមកថ្មីថ្មីលោកសុំថ្វាយទៀនកុំឲ្យលោកលំបាកតម្រំនឹងលោកដឹងគោចរដែលលោកបណ្ឌបាទនឹងឯងសំរុំទៅអស់ផ្លូវនេះគឺផ្លូវមិនមែនជាផ្លូវឆ្កែកាចមិនមែនជាផ្លូវដំរីឬក៏ផ្លូវនេះគេហាមខត់មិនឲ្យពីព្រោះអរិយបុគ្គលនោះក្រលោកមិនហាមមិនឲ្យទៅបណ្ឌបាទទេព្រោះអរិយបុគ្គលលោកដាក់បានមិនលោកមិនគិតរឿងជីវិតទេតែអស់ក៏លោកដាក់ដែរស្ងាត់ក៏លោកដាក់ដែរឲ្យតែបានដាក់ដូច្នេះហាមខត់បាទផ្លូវហ្នឹងគឺកន្លែងហ្នឹងអរិយបុគ្គលលោកក្រខ្សត់ហាមមិនឲ្យវិខុទៅលោកអត់ដឹងអញ្ចឹងដល់អញ្ចឹងបានជានាងវិសាខាឃើញប្រយោជន៍អញ្ចឹងឯងបាទនេះជាឧទាហរណ៍ហើយអានិសង្ឃហើយនាងឃើញហានៅពេលដែលនាងឃើញថាចេញពីព្រះសាសនាមកណាចេញពីព្រះសាសនាមកវិខុទាំងឡាយគ្រប់កន្លែងនឹងច្រើនតែចូលមកកល់ព្រះសម្មាសម្ពុទ្ធាចូលមកតែងតែប្រាប់ព្រះសម្មាសម្ពុទ្ធាអង្គវិខុនេះបាន
ស្លាប់ហើយអង្គភិក្ខុនោះបានស្លាប់ហើយហើយនៅពេលនោះឯងព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់សម្ដែងប្រាប់ភិក្ខុទាំងអស់នោះថាភិក្ខុដែលស្លាប់នោះជាសោតាបន្នបុគ្គលជាសកតិគាមិបុគ្គលជាអនាគាមិបុគ្គលជាព្រះអរហន្តនៅពេលដែលខ្ញុំឮព្រះដ៏មានប្រភពសម្ដែងយ៉ាងនឹងខ្ញុំក៏ទៅរត់រកភិក្ខុនោះឯងសួរថាតើភិក្ខុដែលស្លាប់ជាអរិយបុគ្គលនោះធ្លាប់ដែលបានចូលមកកន្លែងនឹងទេកន្លែងត្រង់សាវត្ថីនឹងទេកាលណាលោកធ្លាប់ចូលមកខ្ញុំនឹងធ្វើទុកក្នុងចិត្តថាលោកអង្គនឹងឯងប្រកាសជាធ្លាប់ទទួលនៅទានរបស់ខ្ញុំឃើញទេព្រោះនាងធ្វើសតមជីវិតមជីវិតអស់ជីវិតអស់ជីវិតដូច្នេះគ្មានអង្គណាមួយឲ្យតែចូលគឺដោយថាអត់មានបានទទួលទានរបស់នាងគឺមិនមានកាលណានាងដឹងថាអង្គនោះឯងបានទទួលនៅអាហារទទួលនៅទេយ្យធម៌អំពីនាងហើយនាងរមែងមានសេចក្តីរីករាយឃើញទេប៉ាមួយជាហើយប៉ាមួយជានឹងឯងជាបច្ច័យយ៉ាងឲ្យបៃតិនឹងឯងកើតឡើងហើយបៃតិនឹងឯងកើតឡើងតើជាបច្ច័យនាំឲ្យបស្សតិកើតឡើងទាំងអស់នឹងធម៌ទាំងអស់នោះវាកើតដោយបច្ច័យតើដោយសារបានធ្វើទានណាហើយការបានធ្វើទានយ៉ាងទៅវារីករាយណាទីណារីករាយជាបច្ច័យបាទញ៉ាំងឲ្យពីព្រោះធម៌ទាំងឡាយកើតឡើងអាស្រ័យដោយបច្ច័យបាទហើយបស្សតិនឹងជាបច្ច័យនាំឲ្យឯងនាំឲ្យនៅសេចក្តីសុខបាទហ្នឹងនឹងចាំលើករឿងសុខហើយនឹងសុខនឹងឯងជាបច្ច័យនាំឲ្យកើតនៅសមាធិតើនេះចឹងចឹងបាទយើងឃើញថាសុខបតតឋានាមានសេចក្តីសុខនឹងឯងជាបតតឋានដើម្បីញ៉ាំងឲ្យឯកកតាចាស់បានតើនេះទេណាបាទហើយសមាធិនឹងកាលណាកើតឡើងជាបច្ច័យហ៎ញ៉ាំងឲ្យអីញ៉ាំងឲ្យឥន្ទ្រីទេវនីកើតឡើងញ៉ាំងឲ្យតិលៈទេវនីកើតឡើងឬញ៉ាំងឲ្យពោឆង្ខៈទេវនីកើតឡើងគឺវិបស្សនាកើតឡើងណាពោធិបច្ចយៈធម៌កើតឡើងណាអាស្រ័យដោយសមាធិនឹងឯងដល់បាននេះទេណាក៏ប៉ុន្តែយើងកុំឲ្យយល់គឺនិយាយថាដែលសមាធិនាំឲ្យវិបស្សនាកើតឡើងគឺតើតែបានឈានងាយយល់អញ្ចឹងបានទេណាសមាធិនេះមិនសំដៅតែឈានទៅមុខនឹងទេដល់តាមនេះអញ្ចឹងណាបាទនឹងយើងឲ្យដឹងអញ្ចឹងបាទកុំឲ្យមានការវិវាទដោយពាក្យរវាងគ្នានឹងគ្នាបាទយើងសិក្សាធម៌ព្រះអង្គឲ្យវាគ្រប់ស័ព្ទអញ្ចឹងទៅយើងស្ងប់យើងស្ងៀមយើងស្រួលបាទតាមអធិស្ស្រ័យនៃបុគ្គលដែលបានសន្សំរៀងខ្លួនបុគ្គលណាសន្សំយ៉ាងណាក៏បុគ្គលនឹងមានសភាពយ៉ាងនឹងទៅហើយខ្លួនយើងដែលយើងសន្សំយ៉ាងណាយល់យ៉ាងណាក៏ទៅតាមនឹងក៏ប៉ុន្តែឲ្យត្រូវតាមបដិបទាដែលព្រះសម្មាសម្ពុទ្ធបាទនឹងទេណាក៏ប៉ុន្តែរឿងរ៉ាវថ្ងៃនេះដែលដើម្បីឲ្យបានដល់ដែលបានអស់នៅសេចក្តីប្រកាន់ដោះអស់នៅដំរេចនៅក្នុងឧបាទានខណ្ឌហ្នឹងវាតើតបច្ចៈនៅសច្ចធម៌សភាវៈធម៌ណាទេណាក៏ប៉ុន្តែស្អីដែលសច្ចធម៌ហ្នឹងគឺជីវិតរាល់ថ្ងៃណាដែលប្រកាសរាល់ថ្ងៃសុទ្ធតែជាសច្ចធម៌ហើយប្រកាសនៅនោះបាទគឺជាសេចក្តីពិតរបស់សភាវៈហើយដឹងទៅយល់ទៅឃើញទៅឲ្យតាមសេចក្តីពិតដោយអំណាចនៃបញ្ញាទៅប្រកាសជាអាចដោះនៅសេចក្តីប្រកាន់នៅក្នុងឧបាទានខណ្ឌបានបាទយល់បានទេណាបាទអញ្ចឹងយើងគិតតទៅទៀតតចេតសិកមួយទៀតបាទដាក់ចំកណ្ដាលទំព័របាទចង់ដាក់ចំកណ្ដាលទំព័រ6បាទ6សរសេរកំហុសហ្នឹងទេណាបាទ
ីវិតន្ត្រីយៈជីវិតន្ត្រីនេះមានពីរណាជីវិតន្ត្រីចេតសិកមួយជីវិតន្ត្រីរូបមួយណាទីណាណាទីណាចាំណាបាទក៏ប៉ុន្តែនៅក្នុងនេះគឺសំដៅយកជីវិតដែលជាចេតសិកបើជីវិតដែលជាចេតសិកអញ្ចឹងជីវិតចេតសិកហ្នឹងកើតរួមជាមួយនឹងឯងកើតរួមជាមួយនឹងឯងកើតរួមជាមួយនឹងចិត្តបាទអញ្ចឹងបើសិនជាជីវិតនឹងជីវិតជារូបជីវិតនឹងកើតរួមមួយឯងកើតរួមមួយឯងបើជីវិតនឹងជីវិតជារូបដូចជាជីវិតនឹងកើតរួមជាមួយនឹងឯងកើតរួមជាមួយកើតរួមជាមួយនឹងចិត្តបានទេកើតរួមជាមួយនឹងចិត្តបានទេបើជីវិតនឹងជារូបអត់ទេវាកើតរួមបានតែនៅក្នុងកលាបៈរូបណាបាននេះណាអញ្ចឹងជីវិតខាងរូបផ្សេងជីវិតខាងចិត្តផ្សេងណាផ្សេងណាជីវិតវាមានពីរណាជីវិតចេតសិកមួយជីវិតរូបមួយជីវិតចេតសិកវាបានកើតប្រកបបាទបាទប្រកបជាមួយនឹងមួយនឹងចិត្តណាបាននេះណាបាទដូចយើងឃើញដូចយើងឃើញលក្ខណៈទីចតកៈរបស់ចេតសិកយើងមិនឃើញណាចិត្តនិសិតមិនចឹងចិត្តនិសិតលក្ខណៈគឺអាចេតសិកនឹងគឺមានលក្ខណៈថាអាស្រ័យជាមួយនឹងមួយចិត្តអញ្ចឹងជីវិតនឹងវាជាចេតសិកអញ្ចឹងវាអាស្រ័យជាមួយតែនឹងចិត្តដាប់តនេះទេណាដាប់តនេះបាទហើយនឹងជីវិតមួយទៀតគឺជីវិតជារូបជីវិតជារូបនឹងមិនមកតាក់ទងជាមួយនឹងចិត្តបានទេណាអត់ទេណាវាតាក់ទងជាមួយតែកលាបៈរូបនឹងទេណាទេណាវាកើតជាមួយនឹងកលាបៈដតេដែលជាកលាបៈរូបនោះទេមិនតាក់ទងពីរឿងនឹងចិត្តនេះទេតែនេះទេណាបាទនឹងជីវិតឲ្យបែងចែកជាពីរអញ្ចឹងបាទអញ្ចឹងបើសិនចាបើសិនគេចាក់យើងឈួរចាក់មកកបិតជ្រក់ងប់ជីវិតចិត្តឬងប់ជីវិតរូបចាក់មកកបិតទៅតែងប់ជីវិតនៅណាលើជីវិតពីរយើងគិតឲ្យអាណាងប់មួយវាងប់ជីវិតរូបទេណានៅពេលហ្នឹងទៅវាត្រុតត្រោមត្រុតត្រោមត្រុតត្រោមទៅបាទអារូបបាទកម្មជារូបហ្នឹងវាអន់អន់ទៅប៉ាត់តែម្ដងមកចត់តិចកើតឡើងបាទបាទហ្នឹងទេណាវាអន់ថយអន់ថយទៅជីវិតដែលជារូបហ្នឹងទេណាមិនចាក់ទៅងប់ជីវិតចិត្តទេហីបាទណាទេណាបាទអញ្ចឹងយើងគិតអញ្ចឹងយល់បាននេះខ្ញុំនិយាយទៅយល់នេះចាប់បានទេណាបានបាទអញ្ចឹងយើងចោះបន្តបាទចោះបន្តបាទសរសេរឃីវទេណាជីវិតន្ត្រីចេតសិកជីវិតន្ត្រីចេតសិកអាកន្លែងត្រីនឹងដាក់ស្អីហើយយួរទនខិតវិញទៅណាទេណាជាធោរក្សាសម្បយុត្តធោសម្បយុត្តធោគឺឲ្យសម្បយុត្តធោតាំងនៅនឹងប្រព្រឹត្តទៅបានផ្សេងតទៅទៀតណាធោឈ
ឈ្មោះថាឥន្ទ្រីព្រោះជាធំក្នុងការការោទេណាបាទអនុបាលធម៌ដែលកើតរួមជាមួយអនុបាលធម៌ដែលកើតរួមជាមួយបានចាំមើលសារថ្មីបន្តិចទៀតជីវិតិន្ទ្រីចេតសិកជាធោរក្សាសម្បយុត្តធោគឺឲ្យសម្បយុត្តធោតាំងនៅនិងប្រព្រឹត្តទៅបានធោឈ្មោះថាឥន្ទ្រីព្រោះជាធំក្នុងការអនុបាលធម៌ដែលកើតរួមជាមួយមើលខ្ញុំបញ្យល់ទេណាយើងឲ្យចាំកន្លែងថាជីវិតិន្ទ្រីនឹងគឺជាចេតសិកមែនទេណានៅក្នុងចំពោះចេតសិកណានៅក្នុងពួកចេតសិកណាសប្បចិត្តសាធារណៈចេតសិកមែនទេណាអញ្ចឹងវាកើតបានគ្រប់ចិត្តទាំងអស់ហ្នឹងមែនទេឲ្យតែមានចិត្តកើតឡើងរមែងមានជីវិតន្ត្រីចេតសិកហ្នឹងមែនទេណាបាទក៏ប៉ុន្តែតើខ្ញុំចង់សួរចេះតើនៅពេលដែលចិត្តកើតឡើងមានតែចេតសិកជីវិតន្ត្រីចេតសិកមួយដែលកើតរួមជាមួយនឹងចិត្តប៉ុណ្ណឹងដែរឬមិនមានចេតសិកដទៃទៀតទេមានមានច្រើនណាស់មែនទេដូចជាវេទនាដូចជាផស្សៈដូចជាសញ្ញាដូចជាចេតនាដូចជាឯកកតាដែលយើងរៀនហើយនេះណាហើយនឹងជាតសិកដតេយតេយទៀតបាទដូចជាសទ្ធាដូចជាសតិដូចជាវិតកៈអេអេបាទកើតរួមជាមួយមែនទេទេណាបាទនៅពេលដែលចិត្តកើតឡើងមានជីវិចេតសិកមានជីវិតន្ត្រីចេតសិកកើតរួមនិងចេតសិកដតេយនោះកើតរួមជាមួយនឹងទេណាដាប់តាំងនេះដាប់តាំងឡើងនឹងដែលខ្ញុំប្រាប់នឹងទេតានៅពេលដែលចិត្តកើតឡើងនៅពេលនោះគឺប្រកបជាមួយនឹងជីវិតន្ត្រីចេតសិកផងមែនទេទីណាហើយនឹងចេតសិកដតីច្រើនផងក៏ប៉ុន្តែនេះជីវិតន្ត្រីនឹងវាជាចេតសិកឯណាទីណាក៏ប៉ុន្តែជីវិតន្ត្រីចេតសិកនឹងធ្វើអីថាគឺជាធម្មជាតិរក្សានៅសម្បយុត្តធម៌តើណារក្សានៅសម្បយុត្តធម៌នឹងបើលេចលោកហៅថាអនុបាលហ្នឹងឯងអនុបាលនោះប្រែមកថារក្សានឹងឯងចិញ្ចឹម3បាត់ដូចជាយើងចឹងឯងដូចជាម្ដាយចិញ្ចឹមកូនចឹងឯងដល់បាននេះទេណាជីវិតិន្ទ្រីចេតសិកហ្នឹងណាគឺចិញ្ចឹម3បាច់ថែរក្សានៅសម្បយុត្តធម៌តើនេះទេណាក៏ប៉ុន្តែលោកថា3បាច់ថែរក្សាសម្បយុត្តធម៌ហ្នឹងធម៌នឹងម៉េចធម៌ដែលកើតរួមជាមួយស្អីដែលកើតរួមជាមួយនឹងជីវិតិន្ទ្រីចេតសិកហ្នឹងមានចិត្តទេបាទមានចិត្តហ្នឹងឯងហៅសម្បយុត្តធម៌នោះមានចេតសិកដតីក្រៅពីចេតសិកពីជីវិតន្ត្រីចេតសិកមានដែរបាទចេតសិកដតីនឹងហើយហៅសម្បយុត្តធម៌នោះឲ្យយល់ក៏ប៉ុន្តែយល់តែចិត្តណាចេតសិកដតីណាដែលកើតរួមជាមួយខណៈដែលកំពុងប្រកបនឹងឯងតន្តេទីណាបាទនឹងឲ្យយើងយល់ចឹងថារសាគឺថារសាអញ្ចឹងបាទវា2ជាអ្នកចៃទូកឧទាហរណ៍មកដូចជាអ្នកចៃទូក
យើងអ្នកចេះយើងអ្នកជីកទូកណាទីណាជីកទូកមក3 4 10អ្នកអ្នកចាយតែម្នាក់ទេមិនចឹងអ្នកចាយនឹងប្រយ័ត្នប្រយែងណាស់ណាមែនទេបើចាយមានប្រយ័ត្នប្រយែង3 4 10អ្នកទៅលងទឹកស្លាប់ទាំងអស់មែនទេសាបានណាចឹងអ្នកចាយនឹងឯងរក្សាអ្នកដែលជីកនឹង3 4 10អ្នកនឹងឯងបាទវាដូចជាជីវិតន្ត្រីចេតសិកនឹងអនុបាលរក្សាសាត្រួតត្រងនៅសម្បយុត្តធម៌ដែលកើតរួមជាមួយបាទស្ដាប់បានទេអ្នកចៃទូកនឹងរក្សាអ្នកដែលចេះទូកជាមួយដែលខ្លួនឯងចៃទៅណាមិនទៅរក្សាគួតគងអាទូកអ្នកដតីនោះមិនទេតាន់ទេស្ដាប់ខ្ញុំតាន់ទេបាទបាទអញ្ចឹងយល់ឡាតាតាយល់ឡើយទេណាបាទអញ្ចឹងតទៅទៀតចសេតទៅទៀតបាទចេតតទៅទៀតមានវិចណត្ថថាតសេក្រហមបាទតសេក្រហមតសេបល័យទេណាជីវន្តិតេអ្នកតដាក់ស្រៈអេណូតណៃតណេបាទសម្បយុត្តធម្មេតិដកបន្តិចទៀតតនេះតនេះណាជីវតੰជោដាក់ស្រៈអ៊ីវោតស្រៈអំជីវតੰបាទតទេវៈតតោដាក់ស្រៈអេវោតទេវៈអរដាក់ស្រៈអាអហជាតានុបាលណេសហជាតានុបាលណេនុនោះដាក់ស្រៈអ៊ូទេណានោះដាក់ស្រៈអ៊ូសហជាតានុបាលណេត្រូវទេណាណាដកព្រៀនតិចហើយអធិបច្ចយោកេណេគួរដាក់ស្រៈអេណូអិនត្រិយន្តិអិនត្រិយន្តិជីវិតន្ត្រិយ៉ាងជីវិតន្ត្រិយ៉ាងអានេះទេណាខ្ញុំមើលបាលីបន្តិចទេណាមានវចនត្ថថាជីវន្តិតេណេសម្បយុត្តធម្មេតិជីវតੰតទេវៈសហជាតានុបាលណេអធិបច្ចយោកេណេអិនទិយន្តិជីវិតន្ត្រិយ៉ាងត្រូវទេណាបាទអញ្ចឹងទៅសេខៀវវិញឈ្មោះថាជីវិតព្រោះអត្ថាឈ្មោះថាជីវិតព្រោះអត្ថាបាទដកគ្នាបន្តិច
ជាគ្រឿងតម្រង់នៅជាគ្រឿងតម្រង់នៅនៃសម្បយុត្តធម៌នៃសម្បយុត្តធម៌ឯជីវិតនោះឯងឯជីវិតនោះឯងជាធំក្នុងការជាធំក្នុងការអនុបាលសហជាតធម៌អនុបាលសហជាតធម៌ព្រោះហេតុនោះព្រោះហេតុនោះទើបឈ្មោះថាបាទសរសេរក្រហមជីវិតិន្ទ្រីជីវិតិន្ទ្រីនួជើងតួជើងរួស្រអីទៅយោទនខៀតបាទជីវិតិន្ទ្រីបាខណ្ឌអញ្ចឹងតែកន្លែងនេះកន្លែងនេះដែលលោកថាជាគ្រឿងតម្រង់នៅនៃសម្បយុត្តធម៌អញ្ចឹងខណៈនេះខណៈនេះខណៈនេះលឺហ៎ខណៈនេះលឺហ៎អញ្ចឹងខណៈនេះគឺជាតកាតាំងនៅនៃអីនៃចិត្តលឺមែនទេណាក៏ប៉ុន្តែចិត្តដែលតាំងនៅលឺហ្នឹងណាយើងឲ្យត្រូវដឹងថានៅខណៈហ្នឹងគឺជីវិតណាជីវិតថាប៉ុន្តែចិត្តដែលតាំងនៅលើហ្នឹងណាយើងឲ្យត្រូវដឹងថានៅខណៈហ្នឹងគឺជីវិតណាជីវិតរក្សាជីវិតអនុបាលនៅចិត្តហ្នឹងណាបានទៅនៅបានហ្នឹងណាទីណាចាំមកថាជីវិតទាំងទីហ្នឹងជាគ្រឿងតម្រង់នៅនៃសម្បយុត្តធម៌សម្បយុត្តធម៌ហ្នឹងគឺអីគឺចិត្តហ្នឹងឯងដូចខណៈនេះគឺចិត្តលើទេណាដែលលើទៅបាននេះកំពុងតែតាំងនៅពេលនេះដោយសារមានជីវិតនឹងឯងជាធំក្នុងការអនុបាលថែរក្សាសាបាននេះទីណាអាការដែលឃើញថាកំពុងតែតម្រង់នៅនៃសម្បយុត្តធម៌នឹងឯងគឺជាអាការៈប្រកបរបស់ជីវិតតន្ត្រីគឺដូចថាឥឡូវកូននឹងដែលរស់បាននឹងដោយសារម្ដាយចិញ្ចឹមណាសបាននេះទេណាតបានទេបាទដែលយើងឃើញថាកំពុងរស់នឹងដោយសារមានម្ដាយចិញ្ចឹមនឹងឯងមិនមែនថាអូរស់ទៅគឺដឹងថាអូម្ដាយអត់ចិញ្ចឹមគឺអត់ទេគឺរស់នៅបាននឹងអាស្រ័យដោយការបិចថែតំបីបាច់អំពីមេត្តាវាដូចយ៉ាងណាដែលចិត្តលឺខណៈនិបាននេះដោយសារមានជីវិតិន្ទ្រីនឹងឯងជាធំជាប្រធានក្នុងការអនុបាលដល់បាននេះទេណាអញ្ចឹងយើងគួរទេយើងគួរប្រកាន់ថាជីវិតនឹងឯងយើងជីវិតថិតថេរបានទេតាមពិតមកអំពីចិត្តនេះវាមានលក្ខណៈចិត្តអាការៈប្រកបរបស់ចិត្តគឺយ៉ាងណា
ដែលដែលដឹងអាការៈប្រកបរបស់ចិត្តហ្នឹងគឺអីសន្ធានសន្ធាននេះបច្ចុប្បឋានហ្នឹងមែនទេណាមានការកើតបន្តបន្តបន្តគ្នាដោយសារការកើតរលត់របស់ចិត្តនោះវិញវាបន្តគ្នាលឿនរហ័សបំផុតនឹងឯងបានយើងអត់ឃើញថាអ្វីដែលថានឹងអត់មានការកើតឡើងអត់មានការរលត់អត់មានការប្រែប្រួលមកវាលឿនពេកក៏ប៉ុន្តែតាមសេចក្តីពិតដែលព្រះអង្គលោកទ្រង់សម្ដែងអត់ទេគឺខណៈដែលចិត្តកើតឡើងមកខណៈមានជីវិតកើតមកខណៈហើយក៏ចិត្តនឹងរលត់ទៅជីវិតនឹងរលត់ទៅទេរលត់តាអញ្ចឹងនៅពេលដែលយើងរាល់ថ្ងៃដែលយើងថាយើងរស់នៅក្នុងលោករាល់ថ្ងៃខ្ញុំរស់នៅជាមួយម៉ែខ្ញុំណារាល់ថ្ងៃខ្ញុំរស់នៅជាមួយនឹងជួបជុំគ្នាដែលយើងមើលឃើញរស់នៅក្នុងលោកទាំងមូលនៅរួមគ្នាគាត់តាមពេតអត់ទេយើងរស់នៅក្នុងលោកឃើញទេនៅពេលដែលឃើញវាមានជីវិតនៅតែប៉ុណ្ណឹងបើអត់មានឃើញទេជីវិតអត់មានណាអត់មាននៅទេតាប់អានេះទេណាចុះដល់ពេលឮកើតឡើងនៅពេលឮកើតឡើងចុះអាការរស់នៅលោកក្នុងលោកឃើញនឹងទៅណាងាប់បាត់ដែរមែនទេជីវិតនឹងងាប់បាត់ដែរវាមករស់នៅក្នុងលោកឮវិញមែនទេណាហើយចុះនៅពេលដែលលោកធំវាមករស់នៅក្នុងលោកធំខ្លាំងអញ្ចឹងបានជាយើងជីវិតយើងរាល់ថ្ងៃគឺរស់នៅក្នុងលោកឃើញលោកឮជាដើមប៉ុណ្្នឹងឯងអត់មែនមកមានមនុស្សមានសត្វបុគ្គលឯណាទេដែលយើងប្រកាន់ទាំងអស់ហ្នឹងមកអំពីមិនបានយើងឃើញមិនបានយើងសិក្សានៅធម៌ព្រះអរិយនៅពេលដែលយើងបានស្ដាប់បានយើងដឹងថាអូរាល់ថ្ងៃនេះវាគាត់នៅរស់នៅរងនៅនេះដោយសារបានឃើញបានឮទៅបើយើងកំណត់ថារស់ហ្នឹងបើសិនជាអត់ឃើញអត់ឮទេយើងដឹងថាខ្លួនយើងនៅរស់បានទេអត់ទេឃើញទេនឹងឯការពិចារណារបស់យើងដោយសារយើងសិក្សានឹងឯងបានយើងបោះបានយើងតម្រង់នៅបញ្ញានឹងឲ្យវាឃើញទល់នឹងបរមត្តធម៌នឹងឯងគឺត្រឹមម្លោះគឺមានការរស់នៅក្នុងលោកឃើញលោកឮទេអត់មានសត្វអត់មានបុគ្គលទេគឺការកើតឡើងនឹងការតាំងនៅនឹងការរលត់ទៅនៃចិត្តចេតសិកហើយនឹងរូបតែប៉ុណ្ណឹងដល់តនេះទេណាដល់តនេះបាទអញ្ចឹងបាទដាក់ចំកដាតំពួរទេណាសរសេរក្រហមលក្ខណាតិចតុកៈរបស់ជីវិតន្ត្រីយើងរៀនជីវិតន្ត្រីចេតសិកនេះខ្ញុំសូមឲ្យប្រគុណម្ចាស់ទៅតាលោកយាយយល់ប៉ុណ្ណេះណាជីវិតកើតជាមួយនឹងចិត្តដាក់អានឹងឲ្យតន្ត្រីទេណាបាទហើយកាលណាចិត្តរលត់ជីវិតក៏រលត់ដែរតើបាននេះទេណាអមថាឥឡូវចិត្តឃើញគឺថាជីវិតនឹងវារស់នៅក្នុងចិត្តឃើញនឹងឯងអញ្ចឹងបានថាមានជីវិតរស់នៅក្នុងលោកឃើញតើបាននេះក៏ប៉ុន្តែដល់តែពេលឮមកវិញពីព្រោះយើងដឹងថាចិត្តមិនដែលកើតផ្ទួនគ្នាទេមិនអញ្ចឹងណាមិនដែលចិត្តឃើញផងឮផងឯងមិនអញ្ចឹងណាអត់ដែរទេវាតែឥឡូវឮបាននេះវាតរលត់ឯឃើញហើយអាឃើញនោះរលត់ហើយបានវាឮទេណាអញ្ចឹងនៅពេលឮនេះដល់ពេលឮនោះគឺជីវិតរស់នៅក្នុងលោកឮដែរជីវិតរស់នៅក្នុងលោកឮមកពីវាស្លាប់ជីវិតនៅក្នុងលោកឃើញហើយនឹងឯងធ្វើដែលរលត់ហ្នឹងណាបាទវារលត់នោះហើយបានវាកើតណាតើបាននេះហ្នឹងហើយតើនេះទេណាបាទអញ្ចឹងយើងជីវិតរាល់ថ្ងៃនេះដែលយើងរស់នៅក្នុងលោកដោយសម្មតិហ្នឹងណាដែលយើងសន្មតហ្នឹងណាតាមពិតគឺរឿងយើងរស់នៅក្នុងលោកអារម្មណ៍លោកនៃអារម្មណ៍មែនទេទេណាបើសិនជាមានរូបទេក៏អត់មានរស់ការរស់នៅដែរមែនទេទេណាដូចឥឡូវយើងអង្គុយយើងឮបាទយើងកំពុងតែរស់នៅក្នុងលោកឮហ៎ហើយយើងបែរចិត្តគិតថាឥឡូវភ្លៀង
បាទអីភ្លៀងរត់ទៅផ្ទះទៅផ្ទះដឹងមិនទេមើលដល់តែឆក់ចប់ទៅប្រពេចប្រប៉ាច់នឹងជីវិតនឹងរស់នៅក្នុងលោកនឹកគិតឃើញទេបើអត់មានអារម្មណ៍នឹងនឹកគិតធ្វើម៉េចនឹងថានឹងរស់កើតអញ្ចឹងបានជាអញ្ចឹងមានអ្វីអ្វីដែលក្នុងជីវិតរស់នៅវាការប្រកបរបស់ចិត្តកើតឡើងនឹងឯងតាប់តានេះទេណានឹងឯងយើងពិចារណានៅធម៌របស់ព្រះអង្គដែលព្រះអង្គលើសំដែងអញ្ចឹងទៅឃើញវាអស់សង្ស័យចា៎វាអស់សង្ស័យនៅអតីតធម៌ដែលព្រះអង្គទ្រង់ត្រាស់ដឹងនឹងសំដែងនេះព្រះអង្គលើសំដែងពិតពិតទេមើលទៅបាទមករឿងទាំងអស់នេះមិនមែនជារឿងដែលយើងត្រូវដោះស្រាយយ៉ាងម៉េចទេថាមកពីយើងអត់បានរៀនអត់បានស្ដាប់បាទអត់បានស្ដាប់ថាតើពុទ្ធដីកាលោកសំដែងទិសដីរបស់ព្រះសម្មាសម្ពុទ្ធនឹងយ៉ាងម៉េចបើសិនជារៀនទៅការយល់ច្រើនឡើងទៅប្រកបតែអត់ហ៊ាននិយាយអញ្ចឹងទេបាទអត់ហ៊ាននិយាយអញ្ចឹងទេឥឡូវខ្ញុំឧទាហរណ៍ឥឡូវនេះខ្ញុំឧទាហរណ៍អានឹងខ្ញុំអ្នកធ្លាប់បរៀនកូនសាសលោកតាលោកយាយអត់រៀនលោកតាលោកយាយអត់ធ្លាប់ដឹងទេខ្ញុំសួរថាឥឡូវ3ស្វ័យកូន0ស្មើប្រមាណអ្នកអត់រៀនអត់ដឹងថាប្រមាណទេខ្ញុំថា3ស្វ័យកូន0ណាស្មើប្រមាណអត់មានណាបើអ្នកមិនរៀនគឺមិនអាចឆ្លើយបានទេហ្នឹងហើយគឺដូចអញ្ចឹងដែរគឺដូចថាយើងមិនបានរៀនក្នុងទ្រឹស្ដីរបស់ព្រះសម្មាសម្ពុទ្ធទេយើងមិនអាចកំណត់ថាខ្លួនយើងយ៉ាងចេះធ្វើនៅយ៉ាងចូលអត់បានទេបើយើងចង់ដឹងថាតើពុទ្ធយ៉ាងម៉េចត្រូវរៀនត្រូវស្ដាប់បានយើងសន្និដ្ឋានក្នុងពុទ្ធសាសនាបានហើយកាលណាយើងអត់រៀនទេយើងចេះតែសន្និដ្ឋានថាអញ្ចេះសន្និដ្ឋានថាអញ្ចឹងប្រកាសជាខុសនំតែមានទុកដល់យូរអង្វែងទេហ្នឹងហើយអញ្ចឹងទេណាអញ្ចឹងបណ្ដឹងសិនណាទេណាសរសេរហើយទេណាបាទឲ្យតាន់ឲ្យចប់លក្ខណាទីចតកៈចប់អន្តតបាទចប់អន្តតសរសេរក្រហមបល័យទេណាសហជាតានឹងបាទសហជាតានឹងបាទអនុបាលណៈអនុបាលណៈលក្ខណังខណังលក្ខណៈបាទសហជាតានឹងអនុបាលណៈលក្ខណังត្រូវទេណាបាទដកឃ្លាបន្តិចទៅសេឃ្យូវិញមានការតាមថែរក្សាមានការតាមថែរក្សាមានការតាមថែរក្សាសហជាតធោសហជាតធោដកឃ្លាបន្តិចជាលក្ខណៈមានការតាមថែរក្សាស
ហជាតធោជាលក្ខណៈតើនេះទីនេះតើនេះដូចទឹកចិញ្ចឹមផ្កាដូចទឹកចិញ្ចឹមផ្កាចុងតទៀតទៅសេបល័យទៀតក្ហមតេសੰតដាក់សាអេសដាក់សាអំតេសੰដកឃ្លានបន្តិចបវត្តនៈបវត្តនៈបាទបវត្តនៈដកឃ្លានបន្តិចរៈសੰរោសដាសអង្គតេសੰបវត្តនៈរៈសੰតើណែតើណែវានិយាយតើណែណាដកឃ្លាសរសេរ Q វិញមានកាមានកាញ៉ាំងសម្បយុត្តធោមានកាញ៉ាំងសម្បយុត្តធោឲ្យប្រព្រឹត្តទៅមានការញ៉ាំងសម្បយុត្តធោឲ្យប្រព្រឹត្តទៅដកឃ្លាបន្តិចជាកិច្ចមានការញ៉ាំងសម្បយុត្តធោឲ្យប្រព្រឹត្តទៅជាកិច្ចទៅសិកហមទេណាតេសញ្ញេវៈតដាក់ស្រៈអេសញួជើងញួស្រៈអេដល់វោតេសញ្ញេវៈដកឃ្លាបន្តិចថបណៈថថបណៈថបណោទីនេះដកឃ្លាបន្តិចបច្ចុប្បដ្ឋានំបច្ចុប្បបដ្ឋាណំតេសញ្ញេវៈថបណៈបច្ចុប្បដ្ឋាណំបាទត្រូវទេតើនេះបាទដកឃ្លាទៅសេគីវិញបាទមានការការតម្រង់នៅបានមានការតម្រង់នៅបានទីសហជាតធោនុមានការតម្រង់នៅបាននៃសហជាតធោនុជាអាការ
ប្រាកដមានការតម្រង់នៅបាននៃសហជាតធម៌នោះជាអាការៈប្រាប្រកាសបាទចុះបន្តបាទសរសេរបាលីមួយទៀតបាទសេសិនចាំនិយាយសេកហមទៀតទេណាសេសៈសេសៈសោដាសអេសោសេសៈខន្ធតតយៈបាទដោយបខន្ធតតយៈខន្ធយើងខបតតថាណឹងសេសៈខន្ធតតយៈបតតថាណឹងបាទដកឃ្លាបន្តិចបាទសរសេរ Q វិញមាននាមខន្ធ3មាននាមខន្ធ3ដែលសល់មាននាមខន្ធ3ដែលសល់ដកឃ្លាបន្តិចជាហេតុចិត្តជាហេតុចិត្តត្រូវទេណាបាទមាននាមខន្ធ3ដែលនៅសល់ជាហេតុចិត្តអញ្ចឹងយើងមើលលក្ខណៈរបស់ជីវិតិនជីវិតិនត្រីគឺតាមថែរសាអនុបាលនឹងប្រែមកថាតាមថែរសាតាមថែរសាអីថាតាមថែរសានៅសម្បយុត្តធម៌ដូចចិត្តចេតសិកដតិដែលកើតរួមជាមួយជីវិតិន្ទ្រីចេតសិកនឹងឯងតាមថែរសានឹងឯងដល់ប៉ុណ្្នេះទេណានឹងធម្មជាតិណាដែលតាមថែរសានៅសម្បយុត្តធម៌ដែលកើតរួមជាមួយធម្មជាតិនឹងឯងគឺជាលក្ខណៈរបស់ជីវិតិន្ទ្រីថាបាននេះទេណាពីព្រោះអីពីព្រោះសម្បយុត្តធម៌ហ្នឹងបើគ្មានជីវិតិន្ទ្រីនឹងតាមថែរសាទេណាគឺប្រកបមិនអាចប្រព្រឹត្តទៅបានទេអញ្ចឹងបានតែកិច្ចរបស់ជីវិតិន្ទ្រីហ្នឹងគឺញ៉ាំងសម្បយុត្តធម៌ឲ្យប្រព្រឹត្តទៅឥឡូវដូចចិត្តនៅចិត្តនេះដែលអាចឮសំឡេងទៅបានមកពីចិត្តហ្នឹងវាកំពុងតែប្រព្រឹត្តណាតើអានេះអាសោតវិញ្ញាណហ្នឹងកំពុងតែប្រព្រឹត្តតាំងនៅតើបាននេះដែលតាំងនៅបានអាស្រ័យដោយសារអីថាដោយសារជីវិតិន្ទ្រីចេតសិកនឹងឯងជាបច្ច័យតបបាននេះទេណាគឺមានលក្ខណៈអបស្ទូបថែរសាសោតៈវិញ្ញាណនឹងឯងឲ្យប្រព្រឹត្តលឺនៅសំលេងអញ្ចឹងបានអាការៈប្រកបរបស់ជីវិតិន្ទ្រីយ៉ាងម៉េចថាចាំមើលតើអាការៈប្រកបរបស់ជីវិតិន្ទ្រីគឺយ៉ាងម៉េចគឺដប់យើងឃើញថាសម្បយុត្តធម៌ណាដែលកំពុងតែតម្រង់នៅណាកំពុងតែតាំងនៅដូចសោតវិញ្ញាណកំពុងតែនៅនេះតាំងនៅប្រកបនៅទៅបានទេណានឹងប្រកបនឹងគឺកាការៈប្រកបរបស់ជីវិតិន្ទ្រីដែលយើងឮបាននេះមកពីជីវិតតាមកមានជីវិតិន្ទ្រីតាស្ដាប់បានទេអញ្ចឹងការតាំងនៅរបស់សោតវិញ្ញាណនៅពេលនេះគឺជាអាការៈប្រកបរបស់ជីវិតិន្ទ្រីអញ្ចឹងបានជីវិតយើងរស់បានត្រឹមតែមកលោកឃើញលោកឮទាំងឯងតើនេះទេណា
បើបានដល់ប៉ុណ្្នឹងអញមិនមានទៅអត់ទេទៀតទេណាបើចង់ឲ្យឃើញអេខ្ញុំមិនលឺចង់ឲ្យឃើញវិញអញ្ចឹងងប់សិនត្រូវងប់សិនបានលឺបានឃើញវិញបានណាតើតើណាអញ្ចឹងបានជារាល់ថ្ងៃនេះកុំឲ្យនិយាយថាជីវិតយើងនោះវាថិតថេរគឺស្លាប់តាមខណៈខណៈខណៈខនិកមរណៈតើបានលោកសូមអង្គលោកសំដែងខនិកមរណៈស្លាប់កណៈកណៈកណៈស្លាប់កណៈកណៈនេះកណៈអីថាខណៈពេលឃើញនឹងណាស្លាប់ទៅពិតទៅអរស់វិញណាពេលលឺអពេលដល់លឺនឹងស្លាប់ទៅអឺធំក្លែនវិញណារស់ក៏ធំក្លែនអញ្ចឹងតែតោះនេះទេណាស្លាប់តាមខណៈកណៈនឹងឯងអញ្ចឹងគួទេគួតែប្រកាន់ងប់ជ្រុកទេជីវិតនឹងវាធំដុំអីសម្បើមមែនបាទបើងប់បណ្ដាបណ្ដាទៅហើយបាទតោះនេះទេណាអញ្ចឹងអាការៈប្រកបនឹងអញ្ចឹងក៏ប៉ុន្តែធោទាំងឡាយព្រះអង្គលោកសម្ដែងណាធោទាំងឡាយធោណាក៏ដោយកើតឡើងកើតឡើងដោយបច្ច័យកាលណាធោទាំងឡាយកើតឡើងដោយបច្ច័យអញ្ចឹងទៅរលត់វិញដោយបច្ច័យរលត់បានណាត្រូវរលត់វិញទេត្រូវរលត់វិញកាលណាបច្ច័យនឹងរលត់បាទអញ្ចឹងបានជាព្រះអង្គលោកសម្ដែងនឹងលក្ខណៈទិជ្ជៈកៈនឹងគឺចង់បង្ហាញឲ្យយើងថាកុំប្រកាន់ថាជីវិតន្ត្រីជីវិតដែលរស់នៅតាំងនៅនេះថិតថេរថាជាទូខ្លួនយើងអត់ទេអត់មែនទេគឺកើតឡើងអាស្រ័យដោយបច្ច័យជីវិតនឹងជាសង្ខារធោណាមែនទេទីណាកាលណាជាសង្ខារធោអញ្ចឹងជាសង្កតធោសង្ខារធោបានន័យថាធោនោះវាកើតឡើងដោយបច្ច័យកាលណាធោនឹងកើតឡើងដោយបច្ច័យដូចជាធោនឹងត្រូវតែរលត់ទេរលត់អញ្ចឹងបានជាព្រះអង្គលោកប្រើពាក្យសង្ខតវាត្រូវកើតឡើងហើយរលត់ទៅវិញតោះនេះទេណាអញ្ចឹងយើងគួរប្រកាន់នៅរបស់នឹងថាជាខ្លួនយើងបានទេអត់ឃើញណាអញ្ចឹងអាស្រ័យដោយការឃើញយ៉ាងនឹងអាការអប់រំទូមានបដិបត្តិក្នុងជីវិតឲ្យឃើញទល់នឹងបរមត្ថជារូបធម៌និងនាមធម៌បើយើងមិនឃើញជីវិតនឹងជានាមធម៌ទេវានៅតែជីវិតអញជីវិតអញនឹងឯងតើតើណាបាទស្ដាប់តោះនេះទេណាបាទឥឡូវបតបឋានរបស់ជីវិតតន្ត្រីនឹងបច្ច័យដែលយ៉ាងឲ្យជីវិតតន្ត្រីកើតនឹងលោកថាមកអំពីនាមខណ្ឌ3ដែលនៅសល់នាមខណ្ឌ3ដែលនៅសល់សល់ពីអីសល់ពីអីដែលលោកថាណែហេតុចិត្តរបស់ជីវិតតន្ត្រីនឹងគឺនាមខណ្ឌ3ដែលសល់ពីអីសល់ពីណាមកនាមខណ្ឌ3នឹងសល់ពីណាមកដូចសល់អំពីជីវិតន្ត្រីនឹងណាបាទសល់អំពីជីវិតន្ត្រីនឹងណាវាដូចបតដ្ឋានរបស់ចេតនាអញ្ចឹងសេសខន្ធតយបតដ្ឋានាដល់តែជីវិតន្ត្រីបច្ច័យនឹងដូចគ្នាដែរហេតុចិត្តនឹងដូចគ្នាគឺសេសខន្ធតយបតដ្ឋានាគឺមាននាមខណ្ឌ3នឹងឯងដែលនៅសល់អំពីជីវិតន្ត្រីនឹងឯងក៏ប៉ុន្តែជីវិតន្ត្រីទួចេតសិកនឹងជាខណ្ឌអីជីវិតន្ត្រីចេតសិកនឹងជាខណ្ឌអីជាសង្ខារខណ្ឌអញ្ចឹងបានន័យថានាមខណ្ឌ3ដែលនៅសល់នឹងនៅសល់អំពីសង្ខារខណ្ឌអញ្ចឹងនាមខណ្ឌ3ដែលសល់អំពីសង្ខារខណ្ឌស្អីខ្លះវេទនាខណ្ឌសញ្ញាខណ្ឌហេឲ្យសល់អានឹងមិនរាប់ទេនឹងវិញ្ញាណណាខណ្ឌបាទអា3នឹងឯងវាសល់អំពីសង្ខារខណ្ឌគឺជីវិតន្ត្រីចេត
ប្រសាទនឹងឯងនេះគឺកសែតទី21លើកទី17បាទដូចបានថារឿងនៅក្នុងលោកនេះរកកំណត់ពេលវេលាថាយើងត្រូវជួបគ្នាប៉ុណ្ណេះថ្ងៃប៉ុណ្ណេះខែប៉ុណ្ណេះឆ្នាំអត់បានបាទគឺត្រូវប្រត់ប្រាស់វិន័យទៅភ្លាមភ្លាមតាមការសន្សំតាមការដែលបុគ្គលបាទដែលបុគ្គលទទួលស្បៀងមកបាទបណ្ណាទៅប៉ុណ្ណឹងក៏ប៉ុន្តែសេចក្តីដែលថាយើងត្រូវយល់យើងត្រូវគិតគឺនៅពេលបច្ចុប្បន្ននេះតើយើងគិតធ្វើអីយើងគិតធ្វើអ្វីនេះវាសំខាន់ណាស់ត្រង់កន្លែងហ្នឹងឯងរឿងកម្មចាស់និងកម្មថ្មីអីអីហ្នឹងយើងត្រូវឲ្យយល់អំណាចដែលថាយើងបានស្ដាប់ធម៌ព្រះសម្មាសម្ពុទ្ធឲ្យយល់ថាល្មិចទៅដូចជាហៅកម្មចាស់ល្មិចទៅហៅកម្មថ្មីកាលណាឲ្យយើងយល់ព្រះអង្គលើសំដែងប៉ុណ្ណឹងមានពុទ្ធិកាប៉ុណ្ណឹងនឹងដើម្បីឲ្យយើងឃើញឃើញនៅសេចក្តីពិតក្នុងជីវិតនឹងឲ្យវាមិនមែនជាឲ្យវាមិនមែនជាខ្លួននឹងតែម្ដងបាទហើយយើងត្រូវដឹងតទៅទៀតបាទដឹងតទៅទៀតថានៅពេលដែលជាវណ្ណដែលកើតឡើងបាទតាមផ្លូវភ្នែកក្តីតាមផ្លូវត្រចៀកក្តីតាមផ្លូវច្រមុះអណ្តាតកាយក្តីបាទតាមផ្លូវចិត្តក្តីហ្នឹងយើងត្រូវដឹងថាសភាវៈនៅខណៈហ្នឹងចិត្តកើតរលត់ថារលត់លឿនរហ័សណាស់បាទលឿនរហ័សណាស់ក៏ប៉ុន្តែខណៈដែលចិត្តកើតឡើងនោះខណៈនោះមិនមែនមានតែចិត្តកើតឡើងទេត្រូវមានសភាវៈដតីក្រៅអំពីចិត្តនឹងឯងកើតឡើងជាមួយដែរហើយដល់តែចិត្តនឹងរលត់ទៅវិញបាទក៏មានសភាវៈដតីក៏ត្រូវរលត់ទៅជាមួយនឹងដែរក៏ប៉ុន្តែរឿងដែលវាកើតរលត់កើតរលត់ដល់រហ័សនេះដែលវាធ្វើឲ្យយើងមិនដឹងថាវានឹងវានឹងមិនមានអ្វីវានឹងមានអ្វីដែលវាត្រូវកប់នៅក្នុងសន្តានវាអត់ដឹងអ្វីហ្នឹងយើងអត់ដឹងអារឿងការកើតនិងការរលត់របស់ចិត្តនិងសភាវៈដតីហ្នឹងយើងអត់ដឹងថាតើការកើតនិងការរលត់របស់សភាវៈហ្នឹងតើវាបង្កប់នៅស្អីបាទវានៅក្នុងការកើតរលត់ហ្នឹងយើងវាអត់ដឹងបានជាយើងត្រូវការស្ដាប់នៅព្រះធម៌របស់ព្រះអង្គហ្នឹងឲ្យច្រើនច្រើនទៅយើងអាចដឹងអាចដឹងថាការដែលកើតរលត់របស់ចិត្តយ៉ាងលឿនរហ័សនេះនៅក្នុងតួជាវ័ននេះក្នុងតួជាវ័ននេះអារលត់ហ្នឹងណាមិនមែនតែរលត់ទៅរបស់តែចិត្តទេវាសភាវៈដតីក៏ត្រូវរលត់ដែរដូចជាចេតសិកអីក៏ត្រូវរលត់ដែរហើយអាការកើតនិងការរលត់ហ្នឹង
គឺវាជាបច្ច័យដើម្បីឲ្យកើតថ្ងៃក្រោយបន្តទៀតបន្តបន្តទៀតនោះយើងសិក្សាធម៌ព្រះពុទ្ធទៅយើងត្រូវឲ្យយល់ឡើងកន្លែងហ្នឹងថានៅពេលដែលចិត្តកើតឡើងបាទចិត្តកើតឡើងមិនមានតែចិត្តដែលកើតឡើងទេមានលោភៈកើតឡើងផងឬក៏មានទោសៈកើតឡើងផងជាមួយនឹងនោះអាការកើតរបស់លោភៈឲ្យរលត់ទៅនោះដើម្បីលោភៈខាងក្រោយកើតបន្តណាវាសន្សំនៅក្នុងសន្តានហ្នឹងបាទវាសន្សំនៅក្នុងសន្តានអញ្ចឹងបានជាព្រះអង្គលោកច្រើនប្រើថាដែលឈ្មោះថាចិត្តព្រោះបាទពីព្រោះសន្សំដោយអំណាចបាទសន្សំនៅក្នុងចិត្តហ្នឹងឯណាដោយអំណាចនៃតួជីវ័នគឺចិត្តកើតហ្នឹងទៅវាសន្សំអាសភាវៈដែលកើតរួមជាមួយនឹងចិត្តហ្នឹងដើម្បីបន្តទៅទៀតចឹងនៅពេលលោភៈកើតឡើងជាមួយនឹងចិត្តហ្នឹងហើយលោភៈហ្នឹងរលត់ដែរក៏ប៉ុន្តែវារលត់ទៅមែនលោភៈដែលរលត់ហ្នឹងគឺដើម្បីកើតលោភៈជាបន្តក្នុងពុទ្ធសាសនាដែលយើងសិក្សាយើងឲ្យយល់វាយល់ឲ្យវាយល់ឲ្យឃើញតែនឹងឯងបាទបានយើងវាមានសេចក្តីតក់ស្លុតសង្រួមតាមផ្លូវភ្នែកតាមផ្លូវត្រចៀកនឹងទៅបានក៏ប៉ុន្តែដល់តែយើងវាអត់ឃើញទេបាទអត់ឃើញទេដូចជាដោយសេចក្តីអំណាចនៃសេចក្តីក្រោតកើតឡើងក៏វាកាន់តែក្រោតទៅក្រោតទៅវាអត់បានឃើញទោសរបស់សេចក្តីក្រោតអាវាឃើញអាសេចក្តីក្រោតនៅពេលហ្នឹងវាអត់ឃើញទោសអាសេចក្តីក្រោតហ្នឹងអាបើគេអ្នកបានសិក្សាគេអ្នកបានស្ដាប់ឃើញអោអាក្រោតនៅពេលនេះវាកើតរលត់កើតរលត់ណាដើម្បីសេចក្តីក្រោតថ្ងៃក្រោយទៀតណាតទៅទៀតណាបន្តជាប់នៅហ្នឹងណាទៅទៀតណាគេភ័យត្រង់ឡើយនឹងឯងដែលឃើញទោសរបស់អកុសលដែលកើតឡើងអញ្ចឹងណាអញ្ចឹងបើពេលមានសេចក្តីក្រោតឡើងនឹងគេតោងលវិសលវេយហើយគេមិនមែនទៅពិចារណាឃើញបុគ្គលដតីដែលត្រូវក្រោតនោះទេគេត្រូវឃើញទោសសេចក្តីក្រោតរបស់ផងខ្លួនដែលកំពុងកើតណាអ្នកខ្លះមើលឃើញអ្នកដតីទៅវាញ៉ាំងឲ្យសេចក្តីក្រោតនឹងកើតឡើងបាទក៏ប៉ុន្តែអ្នកដែលបានអប់រំស្ដាប់ធម៌ច្រើនទៅបាទគេច្រើនតែឃើញសភាវៈដែលកំពុងប្រកាសហ្នឹងជាសេចក្តីក្រោតហ្នឹងឯងឃើញជាទុស្សស្រេចបាត់ហើយអញ្ចឹងក៏គេត្រូវរកនៅសេចក្តីពិចារណាណាដើម្បីលះបង់នៅសេចក្តីក្រោតដោយមេត្តាអីជាដើមដោយករុណាអីជាដើមអញ្ចឹងទៅបាទគេមិនយកអ្នកដតីនឹងដែលជាទីតាំងនៃសេចក្តីក្រោតហ្នឹងមកទេបាទនឹងគេឃើញអញ្ចឹងទេណាចឹងបានជាអនុស័យវាអត់ចេះអស់វាអត់ចេះអស់វាចេះតែកើតហើយដូចលោភៈវាកើតជាមួយនឹងចិត្តហើយលោភៈនឹងរលត់ទៅវិញលោភៈទៅអនុស័យបានបាទកាមានុស័យចឹងទៅជាភវានុស័យចឹងទៅជាចប់ទៅអនុស័យហ្នឹងមិនមែនរលត់នឹងឥតជារបស់អាសាបង់ទេមែនទេរលត់ទៅមែនប៉ុន្តែទៅជាអនុស័យហើយកាលណាជាអនុស័យហើយដើម្បីកើតលោភៈបន្តទៅទៀតណា1